ដើម្បីទទួលបាននូវវីដេអូចំណេះដឹងផ្នែកជួសជុលទូរស័ព្ទដៃនិងកម្សាន្តផ្សេងៗសូមធ្វើការស្វែងរក Channel របស់យើងខ្ញុំនៅលើគេហទំព័រ YouTube សូមធ្វើការចុចទៅលើពាក្យថា Subscribe និងចុចសញ្ញារូបកណ្ដឹងនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗមុនគេ